បាទជម្រាបសួរបាទអ្វីមកជួបគ្នាទៀតហើយជាមួយនឹង Channel មនោរម្យបាទហើយ Channel មនោរម្យតែងតែពំនាំនៅព័ត៌មានតារាក៏ដូចជាព័ត៌មានហួសចិត្តថ្មីថ្មីដើម្បីបង្ហាញជូនទស្សប្រិយមិត្តទស្សនិកជនទាំងអស់បាទហើយថ្ងៃនេះខ្ញុំChannel មនោរម្យក៏បានពំនាំនៅព័ត៌មានថ្មីមួយទៀតបាទគឺព័ត៌មានពាក់ព័ន្ធទៅនឹងកញ្ញាធីណាបាទអ៊ីវ៉ាធីណានិងកញ្ញាអ៊ីវ៉ាស្នើសុំឲ្យសមត្ថកិច្ចស្វែងរកបុរសម្នាក់បង្ហោះសារថាធ្លាប់កេងជាមួយបាទហើយនេះគឺជារូបគាត់ជាមួយនឹងបុរសម្នាក់នោះបាទដែលអះអាងថាបានធ្លាប់កេងជាមួយនឹងកញ្ញាធីណាហើយនិងកញ្ញាអ៊ីវ៉ាហ្នឹងបាទហើយចង់ដឹងតើព័ត៌មាននោះយ៉ាងណាសូមតាមដានទាំងអស់គ្នាជាមួយនឹងខ្ញុំបាទបាទតោះយើងទៅភ្នំពេញកាលពីពេលថ្មីថ្មីនេះបន្ទាប់ពីល្បីពេញ Facebook រឿងគណនី Facebook ឈ្មោះ China To បានបង្ហោះសារពាក្យសម្ដីបរិហាគេបង្ខូចកិត្តិយសចំពោះតារាចម្រៀងស្រីល្បីឈ្មោះពីររូបគឺកញ្ញាអ៊ីវ៉ានិងកញ្ញាធីណាបាទធីណានោះគឺកញ្ញាលីអ៊ីវ៉ាធីណាបាទនៅលើបណ្ដាញសង្គម Facebook ដោយបានសរសេរថាសេះមួយខ្ញុំបានឈ្មោះ China To សូមជម្រាបទៅដល់បងប្អូននៅក្នុងសង្គម Facebook ទាំងអស់ឲ្យដឹងថាតារាទាំងពីរអ្នកនេះកញ្ញាអ៊ីវ៉ានិងកញ្ញាធីណាគឺជាស្រីលួចលាក់របស់ខ្ញុំបាទខ្ញុំបាទស៊ីស៊ីនបានខ្លួននាងនិងមានពាក្យអសុរសជាច្រើនឃ្លាទៀតប៉ុន្តែតារាញូសូមមិនបញ្ចេញឡើយមិនយូរប៉ុន្មានកញ្ញាអ៊ីវ៉ាបញ្ចេញប្រតិកម្មភ្លាមៗវិញដែរដោយសរសេរនៅលើ Facebook Page របស់នាងថាចង់ចូលគុកមែនអាគុកកុំមកនិយាយអង្វរសុំទោសថាមានគេលួច Hack Account Facebook អីបើអាគុកឯងមិនបានធ្វើចេញមុខបកស្រាយមកអាគុកកុំសង្ឃឹមថារួចខ្លួនឲ្យសោះណាអដីគុកពាក្យសម្ដីវាយប្រហារខ្លាំងខ្លាំងមកវិញនេះបានធ្វើឲ្យម្ចាស់គណនី Facebook ឈ្មោះ China To ស្ងាត់មាត់ឲ្យឈឹងហើយប្រហែលជាកំពុងតែភ័យខ្លួនទៀតផងមិនដឹងបាទហើយនេះជាពាក្យសម្ដីរបស់កញ្ញាអ៊ីវ៉ាបាទហើយដោយឡែកកញ្ញាលីអ៊ីវ៉ាធីណាវិញក៏មានប្រតិកម្មឆ្លើយតបដូចកញ្ញាអ៊ីវ៉ាផងដែរដោយបានសរសេរថាសម្រាប់ខ្ញុំនិងប្អូនស្រីអ៊ីវ៉ាសូមឲ្យបងប៉ូលីសជួយរកជនម្នាក់នេះមកប្រមានឬដាក់គុកដើម្បីកុំឲ្យគាត់ធ្វើអញ្ចឹងដាក់តារាក្រោយបើសិនជាមានបងប្អូនណាដឹងកន្លែងគាត់រស់នៅជួយប្រាប់ខ្ញុំជួយសារទាំងអស់គ្នាបាទកញ្ញាបានបន្ថែមថាចង់តែសោចហាគេជួលឲ្យលុយប្រមាណដែរអាកូនបើគេឲ្យលុយមិនគ្រប់ចាយទេមកយកពីបងបន្ថែមទៀតណាបាទរឿងនេះពិតជារឿងមួយដែលធ្វើឲ្យប៉ះពាល់ដល់កិត្តិយសមនុស្សស្រីជាខ្លាំងមិនតែប៉ុណ្ណោះវាបានធ្វើឲ្យប៉ះពាល់ដល់សង្គមសិល្បៈទាំងមូលទៀតផងដូច្នេះអ្នកដែលស្រឡាញ់នឹងចូលចិត្តសិល្បៈនិងស្រឡាញ់ដល់អ្នកសិល្បៈទាំងអស់សូមសម្ដែងនូវការមិនពេញចិត្តចំពោះទង្វើដ៏ថោកទាបរបស់ជនអកតេឆៃណាតូ
តែនិយាយបង្អាប់បង្ខូចដល់តារាស្រីល្បីឈ្មោះពីររូបខាងលើបាទសូមស្នើដល់អ្នកនាងឈួនចរិច័ន្ទលក្ខណាដែលជាប្រធានសមាគមនិងវិចិត្រសិល្បៈទាំងមូលជួយចាត់វិធានការដើម្បីជួយវែកមុខរោគយុទ្ធធម៌ដល់គាត់ទាំងពីររូបផងបាទហើយនេះជាព័ត៌មានពាក់ព័ន្ធនឹងតារាពីររូបដែលគាត់បានសរសេរនេះបាទគឺជាពាក្យសម្ដីដែលគាត់សរសេរនៅក្នុងគណនី Facebook គាត់នឹងបាទនេះគឺបោះកញ្ញាអ៊ីវ៉ាបាទហើយលើនេះជារបស់កញ្ញាលីអ៊ីវ៉ាធីណាបាទនេះគឺពាក្យសម្ដីរបស់ឆៃណាតូដែលគាត់និយាយហ្នឹងបាទគាត់លេងខ្លាំងខ្លាំងបាទនេះបាទនេះជាពាក្យសម្ដីដែលគាត់សរសេរហ្នឹងបាទ See sin man ko me ban oh ha ba ប៉ែនេះនេះបាទគឺមុខប៉ែហ្នឹងបាទនេះគឺ account របស់គាត់ហ្នឹងតែប៉ិនតែគេហែកហ្នឹងបាទបាទហើយព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់តែត្រឹមនេះហើយសូមអរគុណសម្រាប់ការតាមដានទស្សនាតាំងពីដើមដល់ចប់ហើយក៏សូមអរគុណសម្រាប់ការជួយ Subscribe Like Comment និង Share ផងបាទសូមអរគុណសូមជម្រាបលា